ជាបាទទាំងអស់គូស្វែងយល់ ថាតាកុមារគូមើលទូរស័ព្ទ iPad និងទូរទស្សន៍បែបណាទៅល្អ សម័យឌីជីថល ឪពុកម្ដាយអាណាព្យាបាលដែលមិនមានពេលគ្រប់គ្រាន់សម្រាប់មើលថែកូនតូចៗ តែងតែចូលចិត្តឲ្យមើលទូរស័ព្ទ iPad និងទ្រទួហើយចាំពេលមានវិបត្តិជំងឺរាតត្បាតកូវីដ-19ដែលរយៈពេលពីឆ្នាំកន្លងមកនេះកូនតូចៗត្រូវរៀនតាមអនឡាញដែលពួកគេចំណាយពេលលើអេក្រង់ទូរស័ព្ទច្រើនជាងធម្មតាខាងក្រោមនេះជាការណែនាំរបស់សមាគមគ្រូពេទ្យឯកទេសរោគកុមាររបស់ប្រទេសកាណាដាដែលគួរឲ្យកុមារមើលទូរស័ព្ទ iPad និងទ្រទួតាមវិធីសាស្ត្រអឹមទាំង 4 មួយកុមារក្រោមអាយុ2ឆ្នាំមិនគួរឲ្យមើលទេអាចប៉ះពាល់ដល់ការលូតលាស់ផ្នែកភ្នែកម្ដងទៀតមួយកុមារក្រោមអាយុ2ឆ្នាំមិនគួរឲ្យមើលទេអាចប៉ះពាល់ដល់ការលូតលាស់ផ្នែកកុមារកុមារចន្លោះអាយុ2ទៅ5ឆ្នាំគួរមើលតិចជាង1ម៉ោងក្នុងមួយថ្ងៃ 2គួរមើលជាមួយកុមារទាំងនោះជ្រើសយកវីដេអូណាដែលមានលក្ខណៈជាការអប់រំសម្រាប់កុមារនិងមានឲ្យកុមារមានសកម្មភាព ឧទាហរណ៍ មានឲ្យរៀននិយាយថាតាមពាក្យជាដើម 3 បិទឧបករណ៍ទាំងនោះចោលពេលឈប់មើលឬឈប់ប្រើ មិនត្រូវបើកកំដរពេលកុមារលេងអ្វីផ្សេងឡើយ បើកទូរទស្សន៍ឧបករណ៍ទាំងនោះចោលពេលកុមារលេងអ្វីផ្សេង អាចធ្វើឲ្យប៉ះពាល់ដល់ការលូតលាស់ផ្នែកផ្ចង់ឬផ្ដោតអារម្មណ៍លើអ្វីមួយរបស់កុមារ និងទី 4 មនុស្សចាស់ធ្វើជាគំរូដល់កុមារក្នុងគ្រួសារតាក់ទងទៅនឹងបញ្ហាមើលឧបករណ៍ទាំងនេះ ជ្រើសរើសឬរៀបចំពេលវេលាមើល ទូរទស្សន៍ ឬ iPad ជាលក្ខណៈគ្រួសារ ដើម្បីបង្កើនទំនាក់ទំនងនិងភាពស្និទ្ធស្នាលក្នុងគ្រួសារ ខ្ញុំអានស្រីណែតពីSwift News និង Best TV សូម Like និង Subscribe Channel YouTube Best TV Cambodia